រដ្ឋាភិបាលអធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានថ្លែងថាកងកម្លាំងសហរដ្ឋអាមេរិកនឹងការពារកោះតៃវ៉ាន់ក្នុងករណីដែលសាធារណរដ្ឋប្រជាមានិតចិនធ្វើការឈ្លានពាននេះជាសម្ដីបញ្ជាក់ចុងក្រោយមួយរបស់លោក Joe Biden នៅក្នុងកិច្ចសម្ភាសន៍របស់ទូរទស្សន៍ CBS 60 Minutes កិច្ចសម្ភាសន៍ទាក់ទងនឹងស្ថានភាពនានាលើពិភពលោកក្នុងនោះរួមមានទាំងចំណុចស្ថានភាពពាក់ព័ន្ធនឹងកោះតៃវ៉ាន់និងសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនផងនោះបានក្លាយជាចំណុចចាប់អារម្មណ៍បំផុតពីសាធារណមតិសកលលោកក្នុងកិច្ចសម្ភាសន៍ជាមួយលោក Scott Pelley កាលពីថ្ងៃអាទិត្យសំណួរពាក់ព័ន្ធនឹងកោះតៃវ៉ាន់មានយ៉ាងនេះ What should ChinesePresident Xi know about your commitment to Taiwan. We agree with what we signed on to a long time ago and that there's a one China policy and Taiwan makes their own judgments about their independence. We are not moving we're not encouraging their being independent. We're not let that's their decision. Look Joe Biden បានឆ្លើយមកវិញថាយើងព្រមព្រៀងលើអ្វីដែលយើងបានចុះហត្ថលេខាជាយូរមកហើយនោះគឺគោលនយោបាយចិនតែមួយនឹងតៃវ៉ាន់មានការសម្រេចចិត្តឲ្យខ្លួនឯងអំពីឯករាជ្យភាពរបស់គេលោកថាយើងអត់ជំរុញយើងអត់លើកទឹកចិត្តក្នុងការធ្វើឯករាជ្យនោះទេហើយយើងក៏មិនមានការសម្រេចចិត្តក្នុងរឿងនោះដែរ But would US forces defend the island? Yes, if in fact there was an unprecedented attack. ក្នុងសំណួរបានសួរមកថាប៉ុន្តែតើកងកម្លាំងអាមេរិកនឹងការពារកោះតៃវ៉ាន់ដែរឬទេលោក Joe Biden ក្នុងសំណួរនេះបានឆ្លើយមកវិញ Yes លោកថាគេនឹងការពារកោះតៃវ៉ាន់បើសិនជាមានការវាយប្រហារណាមួយកើតឡើងដែលមិនធ្លាប់មានមកពីមុនកម្មវិធី60 Minutes បាននិយាយថាក្រោយកិច្ចសម្ភាសជាមួយលោក Joe Biden រួចគេក៏បានសួរទៅមន្ត្រីសេតាវិមានដែលបានបញ្ជាក់មកវិញថាគោលនយោបាយអាមេរិកគឺមិនផ្លាស់ប្ដូរនោះទេសេចក្តីរាយការណ៍បញ្ជាក់បន្តថាសហរដ្ឋអាមេរិកនឹងមិននិយាយថាតើកងកម្លាំងអាមេរិកនឹងការពារកោះតៃវ៉ាន់ដែរឬយ៉ាងណានោះទេប៉ុន្តែលោក Joe Biden តែម្នាក់ឯងនេះទេដែលបានបញ្ចេញទស្សនៈដោយខ្លួនឯងនេះ So unlike Ukraine to be clear sir US forces US men and women would defend Taiwan in the event of a Chinese invasion Yes កម្ពុជា60 minutes បានបន្តសំណួរទៀតថាវាមិនដូចជាអ្វីកើតនៅអ៊ុយក្រែននោះទេប៉ុន្តែដើម្បីចង់ដឹងច្បាស់ថាតើកងកម្លាំងអាមេរិកតើពលរដ្ឋអាមេរិកទាំងប្រុសនិងទាំងស្រីនឹងការពារតៃវ៉ាន់ដែរឬទេក្នុងព្រឹត្តិការណ៍ដែលមានការឈ្លានពានរបស់ចិននោះតបនឹងសំណួរនេះលោក Joe Biden បានឆ្លើយថា Yes មកជាបន្ថែមទៀតសំណួរដែលបានដាក់ចេញដោយកម្មវិធី60 Minutes របស់ទូរទស្សន៍ CBS អាមេរិកនេះគឺជាលើកដំបូងហើយបន្ទាប់ពីមានកិច្ចប្រជុំអង្គការប្រតិបត្តិការសៀងហៃទៅបញ្ចប់ថ្មីៗកន្លងមកនេះដែលកិច្ចប្រជុំអង្គការ ICO នោះបានបង្ហាញនូវការបដិញ្ញារបស់រុស្ស៊ីនិងចិនក្នុងការរៀបចំរៀបរយសម្ដាប់ធ្នាប់ពិភពលោកដែលមិនឲ្យមានពិភពលោកជាឯកពលនោះឡើយក្នុងសំណួររបស់កម្មវិធី60 Minutes ដដែលកម្មវិធីទូរទស្សន៍អាមេរិកនេះនៅបានសាកសួរអំពីរឿងពាក់ព័ន្ធនឹងសង្គ្រាមអ៊ុយក្រែនថែមទៀត Is Ukraine winning the war? Ukraine through their the significant help we and our allies are giving them
and the incredible bravery. កម្ពុជា60 minute បានសួរទៅលោក Joe Biden ថាតើអ៊ុយក្រែននឹងឈ្នះសង្គ្រាមដែរឬទេ?លោក Joe Biden បានឆ្លើយថាអ៊ុយក្រែនតាមរយៈការជួយដល់ខ្លាំងក្លាពីសហរដ្ឋអាមេរិកនិងពីក្រមសម្ព័ន្ធគេបានលើកទឹកចិត្តខ្លាហានអ៊ុយក្រែននឹងការបដិញ្ញាចិត្តដល់ជាក់លាក់មិនឲ្យមានការចាញ់សង្គ្រាមឡើយលោកថាអ៊ុយក្រែនពិតជាបានធ្វើកិច្ចការជោគជ័យខ្លះតាមកន្លែងមួយចំនួនលោក Joe Biden បានតរថាការឈ្នះសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនគឺនឹងធ្វើឲ្យរុស្ស៊ីចាក់ចាញ់ពីទឹកដីអ៊ុយក្រែននិងទទួលស្គាល់នូវបូរណភាពដែនដីអ៊ុយក្រែននៅវិញលោកបានថ្លែងថាអ៊ុយក្រែនបានផ្ចាញ់រុស្ស៊ីនឹងគេបានឃើញថារុស្ស៊ីមិនមែនមានសមត្ថភាពខ្លាំងដូចអ្វីដែលគេធ្លាប់បានគិតនោះទេប៉ុន្តែលោកថាការឈ្នះសង្គ្រាមជាមួយនឹងភាពខ្ទេចខ្ទាំដែលពួករុស្ស៊ីបានធ្វើទៅលើពលរដ្ឋនិងប្រជាជនស្លូតត្រង់ដែលត្រូវបានគេសម្លាប់វាជាការពិបាកណាស់ដែលចាត់ទុកថាជាការឈ្នះសង្គ្រាមនោះការថ្លែងរបស់លោក Joe Biden នេះគឺនៅបន្ទាប់ពីមានសេចក្តីរាយការណ៍នៅការរកឃើញរណ្ដៅសាកសពជាច្រើនរយកន្លែងទៀតក្នុងតំបន់ដែលអ៊ុយក្រែនទើបបានចូលរំដោះកាន់កាប់លោក Joe Biden បានហៅលោក Putin ថាជាអូក្រិតកោសង្គ្រាម It has been barbaric what he's done. His attacks on civilian everything from civilian hospitals to លោក Joe Biden បានថ្លែងទៅថាវាជាអំពើព្រៃផ្សៃនៅអ្វីដែលមេដឹកនាំរុស្ស៊ីបានធ្វើលោកចោទទៀតថារុស្ស៊ីបានវាយប្រហារលើពលរដ្ឋស៊ីវិលវាយប្រហារសូម្បីតែមន្ទីរពេទ្យស៊ីវិលវាយប្រហារទៅលើកន្លែងមនុស្សចាស់ជរារស់នៅលើតំបន់ជិតខាងដែលមានមនុស្សធម្មតារស់នៅលើសាលារៀនដែលសកម្មភាពនោះបង្កភាពក្តៅក្រហាយដូច្នេះតម្លៃដែលពលរដ្ឋអ៊ុយក្រែនដែលបានចំណាយលើសង្គ្រាមនេះគឺមានភាពហួសហេតុខ្លាំងណាស់លោកថាសហរដ្ឋអាមេរិកនឹងថាត់នៅជាមួយអ៊ុយក្រែនដរាបណាដែលអ៊ុយក្រែននៅត្រូវការសហរដ្ឋអាមេរិកឲ្យជួយក្នុងសំណួរមួយទៀតចង់ដឹងថាពេលនេះសហរដ្ឋអាមេរិកបានជួយអ៊ុយក្រែននៅថវិកាប្រមាណ15,000លានដុល្លារហើយតើគេត្រូវការជួយអ៊ុយក្រែននោះក្នុងរយៈពេលប៉ុន្មានទៅមុខទៀតលោក Joe Biden បានថ្លែងថាសហរដ្ឋអាមេរិកនឹងបន្តជួយដរាបណាដែលអ៊ុយក្រែនត្រូវការ As Ukraine succeeds on the battlefield, Vladimir Putin is becoming embarrassed and pushed into a corner. ក្នុងសំណួរមួយផ្សេងទៀតដែលបានសួរថានៅពេលដែលរុស្ស៊ីចាញ់នឹងអាចមានការបាក់មុខតើលោកនឹងនិយាយយ៉ាងណាប្រាប់ទៅលោក Putin កុំឲ្យប្រើអាវុធគីមីឬប្រើអាវុធនុយក្លេអ៊ែរលោក Joe Biden បានសង្កត់នៅពាក្យថាកុំនិងកុំមានន័យថាកុំប្រើឲ្យសោះលោក Joe Biden បញ្ជាក់ថាបើសិនជាហ៊ានប្រើមែននោះគឺសង្គ្រាមនឹងផ្លាស់ប្ដូរមុខមាត់ដែលវានឹងមិនដូចកាលពីសង្គ្រាមលោកលើកទី2នោះឡើយលោកបានឆ្លើយបដិសេធមិនធ្វើអត្ថាធិប្បាយជុំវិញនៅផលវិបាកសង្គ្រាមនាពេលកមុកនោះទេបើសិនជារុស្ស៊ីហ៊ានប្រើអាវុធគីមីឬប្រើអាវុធនុយក្លេអ៊ែរមែននោះ